Can you read a chill line in time that's why I wrote the read about server guy? I'm trying to take a read by my maybe check the item nominate client to just server guy back. You can't come nothing on him though. I've seen you with the sand bone lap and tie picture and we are band pile jump on your daughter's up. Tapato may be check a day read on him because they call the we are the night catch and pony on high and we are throw to when I collect this up on you.ប៉ុន្តែខ្ញុំនៅតែព្យាយាមរកគំនិតថ្មីថ្មីសាកល្បងវិធីរៀនថ្មីថ្មីហើយទីបំផុតខ្ញុំក៏រកវាឃើញ We don't sponsor our Cellcard Education Hub ស្វែងយល់បន្ថែមនៅក្នុងពេលបន្តិចទៀតខ្ញុំក៏រកឃើញរបៀបរៀនចំនួន4ដែលជួយផ្លាស់ប្ដូរលទ្ធផលការសិក្សារបស់ខ្ញុំសឹងតែទាំងស្រុងតែម្ដងទីមួយគឺធ្វើលំហាត់ទៅពេលកដាលខ្ញុំដូចដែលអ្នកទាំងអស់គ្នាដែរនៅពេលរៀននៅវិទ្យាល័យគឺខ្ញុំរៀនគួរច្រើនមកមែនទែនចឹងលំហាត់គេចាប់ទៀតដែលគ្រូដាក់មកឲ្យក៏ច្រើនដូចគ្នាតែបញ្ហារបស់ខ្ញុំគឺនៅថងថាខ្ញុំរៀនយប់អត់បានយូរខ្ញុំរៀនយ៉ាងច្រើនបំផុតគឺបាន2ម៉ោងនៅពេលយប់គឺខ្ញុំដឹងមួយគេជាខ្ញុំដឹងខ្លួនឯងច្បាស់ថាខ្ញុំអាចធ្វើលំហាត់ដែលគ្រូដាក់មកឲ្យនឹងអស់ទេដើម្បីដោះស្រាយជាមួយនឹងបញ្ហាលំហាត់ច្រើនហ្នឹងគឺខ្ញុំមានវិធីសាស្ត្រ2ទី1គឺខ្ញុំកាត់បន្ថយចំនួនលំហាត់ឲ្យសមពាក់កណ្ដាលមានន័យថាបើគ្រូដាក់មកឲ្យ10ខ្ញុំធ្វើតែ5ទៅវិញទេទី2គឺខ្ញុំឡងលំហាត់ណាដែលខ្ញុំចេះធ្វើហើយខ្ញុំធ្វើលំហាត់ណាដែលខ្ញុំគួរធ្វើជាពលលំហាត់ដែលខ្ញុំនឹងរើមកធ្វើវាមានលក្ខណៈសម្បត្តិ2ទី1គឺវាជាលំហាត់ដែលប្លែកទី2វាជាលំហាត់ដែលពិបាកពេលដែលធ្វើលំហាត់ប្លែកវាជួយឲ្យខ្ញុំស្គាល់លំហាត់ថ្មីថ្មីប្រភេទលំហាត់ថ្មីថ្មីច្រើននៅពេលដែលធ្វើលំហាត់ដែលពិបាកវាជួយឲ្យខ្ញុំព្យាយាមគិតចេញក្តីមិនចេញក្តីយ៉ាងណាឲ្យទៅបានព្យាយាមគិតជាពលលំហាត់ដែលស្រួលខ្ញុំគិតថាខ្ញុំអាចធ្វើបានគឺខ្ញុំអត់ធ្វើវាទេស្រាប់តែគឺមានអារម្មណ៍ថាវារៀងខ្ជិលដែរប៉ុន្តែខ្ញុំតែមានការឆ្លុបប្រកែកជាមួយនឹងមិត្តភក្តិខ្ញុំជាប្រចាំពីកន្លែងហ្នឹងវាថាធ្វើលំហាត់ដែរដែរឲ្យច្រើនដងទៅឲ្យវាចាំដៃអញ្ចឹងណាហើយចំពោះខ្ញុំស្ដាប់ទៅវារៀងទំនោរប៉ុន្តែខ្ញុំមានវិធីមួយទៀតដែលអាចឲ្យខ្ញុំចងចាំឲ្យខ្ញុំរៀនបានយូរជាងនេះហើយវិធីនោះគឺពង្រៀនតខ្ញុំសប្បាយចិត្តនឹងបញ្យល់ឲ្យខ្ញុំរៀនទៅកាន់មិត្តភ័ក្តិរបស់ខ្ញុំមែនតើទី1គឺយើងចង់ចេះទាំងអស់គ្នាពេលប្រឡងយើងចង់ប្រឡងជាប់ទាំងអស់គ្នាទី2បញ្យល់គេវិភពដូចជាការរំលឹកឲ្យខ្ញុំចងចាំឲ្យខ្ញុំរៀនបានយូរជាងគ្រូគាត់ចាំមេរៀនបបាក់រូបមន្តបបាក់បានយូរក៏ដោយសារតែគាត់យកវាទៅបរៀនជាប្រចាំផងដែរជាពួកខ្ញុំជួយចិត្តយកអីដែលខ្ញុំបានរៀនយកទៅបរៀនបន្តនៅលើអ៊ីនធឺណិតឬក៏បរៀនមិត្តភក្តិខ្ញុំបន្តហើយផលដោយសារតែវាស្តៀងទៅនឹងការតេស្តសារលម្អងខ្ញុំដែរបើសិនជាខ្ញុំពន្យល់គេយក 90% មានន័យថាខ្ញុំយល់ខ្លួនឯងច្បាស់ពាក់ព័ន្ធជាមួយនឹងមេរៀនហ្នឹងឬក៏ចំណុចហ្នឹងឯងទោះទៅវិញបើសិនជាខ្ញុំពន្យល់គេទៅអត់យល់វាអាចមកពីខ្ញុំដែរវាអាចមកពីខ្ញុំយល់អត់ទាន់ច្បាស់ពាក់ព័ន្ធជាមួយនឹងមេរៀនហ្នឹងអញ្ចឹងវាឲ្យជាទិសដៅសម្រាប់ខ្ញុំថាអូខ្ញុំពន្យល់គេអត់យល់វាអាចមកពីយើងចាស់ហ្នឹងអត់ទាន់ច្បាស់អញ្ចឹងយើងត្រឡប់ទៅរៀនអាហ្នឹងឡើងវិញឲ្យច្បាស់សិនចាំយើងត្រឡប់មកពន្យល់គេម្ដងទៀតនិយាយតែនៅពេលដែលយើងចែករំលែកអីដែលយើងចេះទៅអ្នកដទៃកាន់តែច្រើនយើងរីកចម្រើនកាន់តែច្រើនដូចគ្នាហើយអ្វីដែលយើងបានរៀនហ្នឹងយើងក៏ចងចាំវាបានយូរជាងមុនដូចគ្នារបៀបរៀនទី3គឺផ្ដោតម្ដងមួយយើងតោះគ្នាចង់រៀនចេះច្រើនមកក្នុងពេលទៅមួយទើបបានជាយើងទៅរៀនគួរច្រើនខ្ញុំទទួលស្គាល់អ្នកតោះគ្នាពួកខ្ញុំក៏ស្ថិតនៅក្នុងកលក្ខណៈនឹងដែរកាលខ្ញុំនៅរៀនវិទ្យាល័យប៉ុន្តែយើងត្រូវទទួលស្គាល់ថាប្រកែរៀនមិនមែនមានន័យថាយើងរៀនប្រកែយើងរៀនឆ្លាតទៅនាំមកយើងរៀនប្រកែបានរៀនចំពោះខ្ញុំរបៀបរៀនមួយដែលខ្ញុំចូលចិត្តជាងគេតាំងពីនៅវិទ្យាល័យរហូតមកដល់ឥឡូវរហូតដល់ចេញធ្វើការងារគឺរបៀបមួយដែលខ្ញុំចូលចិត្តជាងគេហ្នឹងគឺផ្ដោតទៅលើរឿងមួយក្នុងពេលតែមួយចំពោះខ្ញុំកាលដើមឆ្នាំទី12ខ្ញុំខ្សោយគីមីជាងគេអ្នកទាំងអស់គ្នាខ្ញុំដឹងខ្លួនហ្មងថាគីមីរបស់ខ្ញុំបើធៀបជាមួយនឹងមុខវិជ្ជាដទៃទៀតគឺខ្ញុំខ្សោយជាងគេខ្ញុំក៏ដាក់ផែនការ plan មួយដើម្បីផ្ដោតទៅលើគីមីខ្លាំងជាងគេក្នុងរយៈពេលដើមឆ្នាំដែលខ្ញុំរៀនហ្នឹងអញ្ចឹងមកកំឡុងពេលហ្នឹងគឺខ្ញុំផ្ដោតទៅលើគីមីខ្លាំងមែនទែនពាក្យថាផ្ដោតហ្នឹងមិនមែនមានន័យថាខ្ញុំរៀនតែគីមីមួយមុខហើយអីផ្សេងផ្សេងទៀតខ្ញុំមិនរៀនទេគឺខ្ញុំរៀនធម្មតាអ្នកទាំងអស់គ្នាគូកណិតគូអីធ្វើលំហាត់ធ្វើអីនៅសាលាធម្មតាប៉ុន្តែគ្រាន់តែមកផ្ទះវិញគឺខ្ញុំរៀនគីមីច្រើនជាងគេខ្ញុំរៀនគីមីថែមហើយជា2ម៉ោងនៅពេលយប់អញ្ចឹងទៅទិញសៀវភៅគីមីវិជាមកមើលសាវជាវផ្សេងផ្សេងនៅលើអ៊ីនធឺណិតហើយខ្ញុំទទួលស្គាល់អ្នកទាំងអស់គ្នារយៈពេលប្រហែលជាមួយអាទិត្យទៅ10ថ្ងៃគឺខ្ញុំចាប់ផ្ដើមមានអារម្មណ៍ថាប្លែកវាមិនទាន់ថាប្រកែភ្លាមតែយើងមានអារម្មណ៍ថាយើងរៀងយល់ខនបាយជាងមុនបើធៀបជាមួយនឹងថ្ងៃដំបូងដែលយើងចាប់ផ្ដើមចំពោះខ្ញុំស្ដាប់ទៅវារឿងយឺតប៉ុន្តែវាបានផលជាជាងយើងព្យាយាមរៀនឲ្យចេះច្រើនមកក្នុងពេលទី1ទី4គឺភ្ជាប់ទំនាក់ទំនងល្អជាមួយនឹងគ្រូរបស់យើងពេលខ្លះយើងខ្វល់ខ្វាយពីបច្ចេកទេសនៃការរៀនតិចនិចនៃការរៀនច្រើនពេកយើងមើលរំលងចំណុចមួយហ្នឹងដែរ
ចំពោះខ្ញុំការរៀនបកាយមិនមែនសំដៅទៅលើតិចនិចឬក៏បច្ចេកទេសក្នុងការរៀនទាំងអស់ហើយប៉ុន្តែវាសំដៅមកផ្នែកធំទៅគឺវាពាក់ព័ន្ធជាមួយនឹងអារម្មណ៍របស់យើងថាតើយើងមានអារម្មណ៍បែបម៉េចចំពោះម៉ោងដែលយើងរៀនមុខវិជ្ជាដែលយើងរៀនជាពិសេសគឺគ្រូដែលយើងរៀនជាមួយតែម្ដងយើងទទួលស្គាល់ទាំងអស់គ្នាថាបើសិនជាយើងស្អប់គ្រូយើងអត់ចូលចិត្តគ្រូប្រកបគឺយើងរៀនអត់ចេះទេអ្នកទាំងអស់គ្នាប៉ុន្តែបើសិនជាយើងព្យាយាមធ្វើយ៉ាងណាឲ្យយើងមានអារម្មណ៍ល្អចំពោះពួកគាត់នៅពេលដែលម៉ោងក៏ចូលមកដល់គឺយើងមានអារម្មណ៍ថាយើងចង់រៀនហើយមានវិធីមួយដែលខ្ញុំធ្លាប់ប្រើការពីខ្ញុំរៀននៅសាកលវិទ្យាល័យដើម្បីភ្ជាប់ទំនាក់ទំនងល្អជាមួយនឹងលោកគ្រូអ្នកគ្រូគឺអារម្មណ៍ដឹងគុណអ្នកទាំងគ្នាអញ្ចឹងរៀងរាល់ព្រឹកនៅពេលដែលខ្ញុំងើបមកភ្លាមមុននឹងយើងទៅសាលាគឺខ្ញុំនឹងព្យាយាមអង្គុយមកផ្លែដើម្បីអរគុណលោកគ្រូអ្នកគ្រូទាំងអស់ដែលខ្ញុំបានរៀនជាមួយនឹងគាត់គឺយើងសម្ដែងអារម្មណ៍ដឹងគុណនឹងនៅក្នុងចិត្តរបស់យើងខ្លួនឯងហើយវាធ្វើឲ្យខ្ញុំមានអារម្មណ៍ថាវាជំនាញច្រើនចំពោះពួកគាត់នឹងម៉ោងដែលយើងត្រូវរៀនជាមួយនឹងពួកគាត់តាមអបិសាខ្ញុំអ្នកទាំងអស់គ្នាអារម្មណ៍ដឹងគុណនឹងគឺវាមិនបានជួយអីជាលក្ខណៈធំដុំឲ្យខ្ញុំរៀនបកាយទេគ្រាន់តែវាជួយឲ្យខ្ញុំមានអារម្មណ៍ល្អអារម្មណ៍វាជំនាញចំពោះលោកគ្រូអ្នកគ្រូដែលខ្ញុំរៀនជាមួយហើយនៅពេលដែលយើងមានអារម្មណ៍ល្អបូករួមជាមួយនឹងការយកចិត្តទុកដាក់របស់យើងទៀតវាធ្វើយើងរៀនឆាប់ចេះឆាប់ចាំយើងរៀនឆាប់ចូលអីចឹងជាដើមតាមបទពិសោធន៍ខ្ញុំរៀនបកាយក៏មិនសំដៅទៅលើបច្ចេកទេសនៃការរៀនរបៀបនៃការរៀនមុខដែរគឺអាស្រ័យទៅលើអារម្មណ៍មួយផ្នែកធំទៅតើខ្ញុំធ្វើយ៉ាងណាដើម្បីខ្ញុំមានអារម្មណ៍សប្បាយរីករាយនិងអារម្មណ៍វិជ្ជមាននៅពេលដែលខ្ញុំទៅរៀនជាប្រចាំហ្នឹងចឹងអ្នកទាំងអស់គ្នាអាចចាប់ផ្ដើមតាមរយៈអារម្មណ៍ដឹងគុណព្រោះអារម្មណ៍ដឹងគុណវាជួយយើងគិតវិជ្ជមានចំពោះមនុស្សជាមួយខ្លួនជាពិសេសលោកគ្រូអ្នកគ្រូយើងហ្នឹងហើយយើងអាចចាប់ផ្ដើមការអានសភៅព្រោះការអានសភៅវាជួយជំរុញទឹកចិត្តរបស់យើងឲ្យវាមានសង្ឃឹមជាបន្តបន្ទាប់ឬក៏ស្វែងរកសកម្មភាពកំសាន្តណាផ្សេងអ្នកអនុញ្ញាតឲ្យអ្នកទាំងគ្នាមានអារម្មណ៍ថាសប្បាយរីករាយច្រើនជាប្រចាំនៅពេលដែលយើងទៅរៀននៅសាលាជួយខ្ញុំណែនាំអ្នកទាំងគ្នាឲ្យស្គាល់ App I know ជាកម្មវិធីមួយដែលអ្នកទាំងគ្នាអាចកំសាន្តផងអ្នកទាំងគ្នាទទួលបានចំណេះដឹងជាច្រើនតាមរយៈការឆ្លើយសំណួរវិញ្ញាសាទូទៅវិញ្ញាសាត្រៀមប្រឡងទី9ឬក៏ទី2បូករួមជាមួយនឹងចំណេះដឹងទូទៅផ្សេងផ្សេងជាច្រើនថែមទៀតផងI know ជាផ្នែកមួយនៃ Cellcard Education Hub ដែល Cellcard Education Hub មាន app អប់រំចំនួន3តែលក្ខណៈពិសេសរបស់ I know គឺនៅត្រង់ថារាល់ការចូលរួមឆ្លើយសំណួរនៅក្នុង app អ្នកទាំងអស់គ្នាក៏មានឱកាសឈ្នះរង្វាន់ផងដែរដូចជារង្វាន់ប្រចាំសប្តាហ៍គឺអាហារូបករណ៍ចេញពីសាកលវិទ្យាល័យធំធំចំនួន3នៃប្រទេសកម្ពុជាយើងហើយបូករួមជាមួយនឹងរង្វាន់ធំយ៉ាងមហាអិច្ចរ៉ាយស៊េរីថ្មី2គ្រឿងរៀងរាល់ខែផងដែរអញ្ចឹងអ្នកទាំងអស់គ្នាកុំអាចសូមម៉ាក់ទិញម៉ូតូថ្មីអីតាមត្រូវអ្នកទាំងអស់គ្នាអាចទទួលបានរង្វាន់ម៉ូតូផងអញ្ចឹងចូលរួមលេងទាំងអស់គ្នានៅក្នុង app I know អ្នកទាំងអស់គ្នានឹងមានឱកាសឈ្នះរង្វាន់ទាំងអស់នេះហើយការចាប់រង្វាន់នឹងធ្វើឡើងជារៀងរាល់ថ្ងៃប្រហ័សនៅលើ YouTube Channel ផ្លូវការរបស់ Cellcard អ្នកទាំងអស់គ្នាអាចស្វែងយល់បន្ថែមពី app I know និង Cellcard Education Hub តាមរយៈ link នៅក្នុង description ខ្ញុំណែនាំឲ្យអ្នកទាំងអស់គ្នាស្វែងរករបៀបរៀនរបស់ខ្លួនឯងពួកអ្វីដែលខ្ញុំនិយាយបាញ់មិញហ្នឹងវាគ្រាន់តែជាវិធីសាស្ត្រនៃការរៀនដែលត្រូវជាមួយនឹងខ្ញុំវាបានផលចំពោះខ្ញុំតែមិនទៅនីថាអ្នកទាំងអស់គ្នានឹងបានផលដែរជាពិសេសឥឡូវហ្នឹងគឺយើងត្រូវរៀនអនឡាញនៅឯទៀតប៉ុន្តែខ្ញុំសប្បាយចិត្តនឹងចែកលែកបច្ចេកទេសទាំងអស់ហ្នឹងទៅកាន់អ្នកទាំងអស់គ្នាវាមិនបានជួយអ្នកទាំងអស់គ្នាទាំងអស់ប៉ុន្តែយ៉ាងហោចណាស់ក៏ជួយគ្នាយើងបានមកផ្នែកធំដែរហើយបើសិនជាអ្នកទាំងអស់គ្នាយល់ថារបៀបរៀនមួយណាអ្នកទាំងអស់គ្នាចូលចិត្តអាចយកវាទៅសាកល្បងទៅបើសិនជាបានផលក៏អបអរសាទរហើយបើសិនជាអត់បានផលទេក៏កវែងវាចោលហើយយើងទៅសាក់លបងរៀនរបៀបរៀនថ្មីអីវិញភាសាជាជាងអញ្ចឹងទៅអរគុណអ្នកទាំងគ្នាមែនទែនសម្រាប់ការតាមដានទស្សនាវីដេអូមួយនេះនឹងជួបគ្នានៅវីដេអូក្រោយពីខ្ញុំបាទពលិរតនៈសុងគ្រប់និងជម្រាបលាបាយបាយ